ទាត់ឆ្វេងសងវិញទាត់ស្ដាំ បាទសត្វតែប្រទេសបាទដែលសម្បូរប្រជាជនច្រើនបាទនៅលើពិភពលោកបាទ ដាច់ប្រត់អរគុណដល់ Boost Strong ឆ្ងាញ់រសជាតិដិតជ្រៅបាទរង្វាន់ថ្មីសទ្ធិក្មេងបាទ130លានកែប្រែជីវិតបងប្អូនភ្លាមភ្លាមបាទកីឡាករចិននេះលបឿនលឿនបាទនេះគេថាសអឺគេបាទសប៉ះខ្មៅបាទល្អប៉ះស្អាតបាញ់ទេបាទបាទក្រហមបាទកីឡាករចិនបាទខៀវកីឡាករឥណ្ឌាបាទទឹកទី1ញាប់រៀងខ្លួនបាទកីឡាករឥណ្ឌាបាទការប៉ះច័ន្ទសម្អាតបាទអត់ទៅញាប់ទេតែប៉ះកីឡាករចិនញាប់តើតែញាប់ដែរបាទយឺតមួយមួយអត់បានទេអាកីឡាករចិននេះចេញចូលលឿនបាទទាត់ឆ្វេងបាទកីឡាករបង្គោលខៀវបាទកីឡាករចិន លាវស៊ីស៊ូបាទកំពុងចូលហើយបាទបៃកែកមួយរត់ក្រោមបាទញាក់ញាក់ញាក់លុកឆ្វេងបាទឆ្វេងមួយទៀតកិច្ចផុតបាទញាក់ឆ្វេងឥឡូវបាទអាចបន្តការប្រកួតបានបាទជាមួយកីឡាករចិននៅច្បាស់ទៀតអត់បាទបាទទឹកទី1ទាត់ស្ដាំបាទពីបង្គោលខៀវរបស់កីឡាករនេះបាទញាក់ឆ្វេងពីលាវស៊ីងស៊ូឆ្វេងចូលស្ដាំចូលពុះខាងក្រោមទាត់ស្ដាំពីបង្គោលក្រហមទាត់ក្រោមបាទឆ្វេងស្ដាំសងពីកីឡាករនេះបាទទាត់ក្រោមបាទពីកីឡាករនេះទាត់ឆ្វេងសងវិញទាត់ស្ដាំចូលឆ្វេងបេះចូលចូលឆ្វេងសងវិញណាក្តាប់ដៃលឿនទឹកទី1សម្រាប់កីឡាករទាំងពីរបាទលោតលោតប្រយ័ត្នរៀងខ្លួនស្ដាំឆ្វេងស្ដាំរបស់កីឡាករចិនឆ្វេងទៀតបាទលោតលោតបាទឥណ្ឌាល្អដែរបាទទាត់ឆ្វេងពីលាវស៊ីងស៊ូទាត់ក្រោមមួយទៀតបាទច័ន្ទឌីរ៉ាន់បាទកីឡាករឥណ្ឌាធាក់ស្ដាំបាទបោះឆ្វេងកំដាប់ដៃឆ្វេងឆ្វេងស្ដាំដូរដៃបាទបីដូចចង់វាយលក្ខណៈបាទ kick boxing ឬក៏សកលហើយបាទដាក់ទៅពីលេងដៃបាទទាត់ឆ្វេង King of the Ring គុនខ្មែរគូម៉ារ៉ាតុនវគ្គជម្រុះកឹងចេញម្រាមទឹកទី2 round 2 បាទទឹកទី2ទឹកទី2ចូលឆ្វេងរបស់កីឡាករចិនឆ្វេងស្ដាំដូរដៃហើយដាប់ដៃឆ្វេងស្ដាំឆ្វេងស្ដាំអូយញាប់ហើយអញ្ចឹងឡើងទាត់ឆ្វេងវាយក្រោមបាទទាត់ឆ្វេងរបស់កីឡាករចិនអាកីឡាករឥណ្ឌាបាទមុំដែរបាទកម្លាំងប្រមូលផ្ដុំមកវិញបានបាទចាយកម្លាំងប្រកួតជាមួយនឹងសម្អាតគុណខ្មែរបីទឹកពេញហើយបាទកីឡាករចិនក៏មិនស្រួលដែរបាទឈ្នះរ៉ាគីមបាទទាត់ស្ដាំវិលមកជុំដើរចូលជាបន្តញាក់ឆ្វេងទៅលើឆ្វេងខាងក្រោមបាទឆ្វេងស្ដាំរបស់កីឡាករឥណ្ឌាបីស្ដាំសខាងក្រោមបាទលាវជីងស៊ូបាទដូចជាធ្វើអីមិនកើតបាទទៅលើកីឡាករឥណ្ឌាដែរបាទចូលអត់សូវចូលដែរបាទទាត់ឆ្វេងបីស្ដាំសវិញអត់ដល់ដូចគ្នាបីស្ដាំចូលពុះខាងក្រោមបាទបីដកទៅដកមកដូចគ្នាបាទឆ្វេងចូលពោះទាត់ឆ្វេងថែមមួយទៀតទាត់ឆ្វេងពីកីឡាករចិនដើរចូលគៀកទាត់ឆ្វេងសងពីកីឡាករឥណ្ឌាបាទបោះជង្គង់ឆ្វេងចង់ផុតចំហបាទបីស្ដាំលផុតសោយឆ្វេងមួយទៀតបាទទាត់ឆ្វេងបាទពីកីឡាករចិនទាត់ឆ្វេងសងបាទទឹកទី2បាទទាត់ក្រោមបីស្ដាំណែក្នុងដៃអីសូបាទចលោស្ដាំបាទអត់ទាត់ទឹកទី2ហើយបោះស្ដាំពីកីឡាករចិន។ បាទវាយដូចខ្លាចខ្លាចគ្នាបាទតើចូលបាទលោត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 បាទបៃស្ដាំខសងតាមវិញបៃដកចោដកឡើងបាទដើរចូលញាក់ឆ្វេងចូលមុខបាទឆ្វេងស្ដាំរបស់កីឡាករចិនបាទឆ្វេងចូលពោះតាមទៀតតាមទៀតសងឆ្វេងបៃស្ដាំខាងក្រោមបាទចូលឆ្វេងរបស់កីឡាករឥណ្ឌាឆ្វេងស្ដាំអាយ៉ាដៃកីឡាករឥណ្ឌាវែងជាងកីឡាករចិនព្យាយាមវាយទៅខាងក្រោមទេបាទព្យាយាមវាយពោះគាត់ស្ដាំមកមួយជើងត្រង់នេះបាទទាត់ក្រោមបាទទាត់ឆ្វេងថែមមួយទៀតពីកីឡាករចិនទាត់ឆ្វេងបាទញាក់ស្ដាំអើចូលមួយមួយ ទឹកទី3ដែលជាទឹកចុងក្រោយ Final round. ទឹកទី3បាទជាទឹកចុងក្រោយបាទនរណានឹងក្លាយជាម្ចាស់ពានអរគុណដល់ Boot Strong បាទឆ្ងាញ់រសជាតិដិតជ្រៅបាទកុំភ្លេចមហាព្រឹត្តិការណ៍បាទរាំឈ្នះឡានបាទថ្ងៃទី5ខែមេសាខាងមុខនេះបាទនៅស្ងួនពេជ្របាទខ្លងទ្វារវត្តស្ងួនពេជ្រផ្លូវជាតិលេខ4បាទខណ្ឌកម្ពូលដាក់ពាក្យចូលរាំបាទឬក៏ដាក់តាម page ក៏បានដែរគ្រាន់តែរាំក៏អាចឈ្នះឡានបាទពី Boost Strong បាទទឹកទី3ជាទឹកប្រាច់ព្រាត់ហើយបាទមានប្រមាណចេញឲ្យអស់មកបាទលោកកញ្ញាកដាប្រាប់ថាវាយបាទមើលទៅវារឿងញាប់ហ៎កីឡាករទាំងពីរបើថាឲ្យវាយដូចវាយដូចអត់ដល់គ្នាសោះបាទតែរឿងដូចដូចរឿងរវល់ដល់ហើយបាទបាទទាត់ស្ដាំវិញស្ដាំសងវិញបាទទាត់ក្រោមបាទមើលទៅសកម្មភាពមានប៉ុន្តែបើថាឲ្យសាច់វាយដូចជាមិនត្រូវគ្នាសោះចេញតែខ្យល់បាទបាទឆ្វេងចូលពោះឆ្វេងចូលពោះស្ដាំចូលពោះមួយទៀតអាយ៉ាបាទស្អិតស្អិតណាអាក៏ឥណ្ឌាបាទញាក់ឆ្វេងឆ្វេងស្ដាំចូលស្ដាំវិញបាទឆ្វេងលោកបាទព្យាយាមតាមពីកីឡាករចិនឆ្វេងស្ដាំឆ្វេងស្ដាំចូលហើយបាទបៃគៀកបាទចូលពេញពេញល្អបាទប៉ុន្តែកីឡាករចិននេះជាផ្លាដកពេកបាទគាត់បីដកបីដកបាទស្ដាំចូលពោះទៀតបាទឆ្វេងចូលគុំគៀមបាទរឹងដែរបាទកីឡាករឥណ្ឌាបាទឃើញមុខស្ងួតស្ងួតចេះបាទតែបាយមិនទៅដែរបាទឆ្វេងស្ដាំស្រាលស្រាលឡើងវិញបាទឆ្វេងក្រោមបាយស្ដាំចូលពេញពោះតែម្ដងបាទពីកីឡាករចិនទឹក3ហើយសម្រុកឲ្យខ្លាំងមកឲ្យដាច់ទឹកហ្នឹងមកបាទកុំឲ្យពិបាកដាក់បន្ទុឆ្វេងស្ដាំចូលឆ្វេងវិញតាមឆ្វេងស្ដាំកិច្ចផុតទាត់ស្ដាំវិញអត់បានទាត់ទេបាទបួងទៅវិញដែរញាក់ឆ្វេងតាមបីឆ្វេងចូលពោះបាទស៊ូបានបាទកីឡាករឥណ្ឌានេះ6ទឹកបាទទឹកជុំទី1 3ទឹកជុំទី2នេះបាទ3ទឹកទៀតពីរជើងបាទលោតលោតពីកីឡាករចិនទឹក3នេះកីឡាករចិនធ្វើបានល្អបាទព្យាយាមតាមណែបាទនេះបាត់កតុយមួយលោតបកបាត់វិញអាញាក់ញាក់ញាក់បៃស្ដាំចូលពោះ ពេញបីទឹកនៅលើសង្វៀនជ័យជំនះបានទៅលើបង្គោលក្រហមលឺស៊ីស៊ូ។